ចាសសំខាន់គឺវាជាប្រភេទម៉ាស៊ីនភ្លើងមួយដែលសន្សំសំចៃសីសាំងតិចបំផុត3ម៉ោងស៊ីម៉ូលីតម៉ាស៊ីនគឺផើសាំងសុទ្ធអត់ផើលីទេចាហើយវាអត់មានហុយផ្សែងធ្វើខូចបរិស្ថានទៀតណាបងប្អូនទាំងអស់គ្នា